អ្នកនឹងទេថាខួរក្បាលរបស់អ្នកមានភាពអស្ចារ្យដែលស្ទើរតែមិនគួរឲ្យជឿតោះស្វែងយល់ពីពិភពនៃ IQ និងលាតត្រដាងសក្តានុពលដែលអ្នកមានទាំងអស់គ្នា IQ គឺជារង្វាស់នៃសមត្ថភាពវែងញែករបស់អ្នកពលគឺភាពឆ្លាតវៃរបស់អ្នក IQ ប្រៀបបានដូចជាយុទ្ធសាស្ត្រផ្លូវចិត្តដ៏ខ្លាំងមួយដែលជួយអ្នកដោះស្រាយចំណោទល្បែងគុំរូបបង្កើតទំនាក់ទំនងនិងជំនះរាល់បញ្ហាប្រឈមនានាអ្នកអាចនឹងពីបន្ទុក IQ របស់អ្នកបានតាមរយៈការធ្វើតេស្ត IQ ដែលការធ្វើតេស្តនេះមានពេលវេលាកំណត់ហើយជាប្រភេទសំណួរពហុចម្លើយជ្រើសរើសដែលផ្ដោតទៅលើការចងចាំការយល់ពីលំនាំការដោះស្រាយបញ្ហានិងការវែងញែកតម្លៃនៃការធ្វើតេស្ត IQ គឺចាប់ពីឥតគិតថ្លៃរហូតដល់$200អាស្រ័យទៅលើអ្នកដែលគ្រប់គ្រងការធ្វើតេស្តនេះហើយអ្នកអាចធ្វើតេស្ត IQ បានតាមអ៊ីនធឺណិតនៅគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាប្រសិនបើអ្នកមានបន្ទុក IQ ទាបជាង84មានន័យថាអ្នកមានភាពឆ្លាតវៃទាបជាងមធ្យមបន្ទុកចន្លោះពី85ដល់114បង្ហាញថាអ្នកមានភាពឆ្លាតវៃមធ្យមហើយប្រសិនបើអ្នកមានបន្ទុកលើពីនេះមានន័យថាអ្នកមានភាពឆ្លាតវៃនិងទេពកោសល្យលើពីមធ្យមតើកត្តាអ្វីខ្លះដែលជះឥទ្ធិពលលើ IQ របស់អ្នកកត្តាការអប់រំអាយុកម្ពស់ទម្ងន់ជាក់ស្ដែង Gen គឺជាកត្តាចម្បងដែលជះឥទ្ធិពលលើ IQ របស់អ្នកប៉ុន្តែត្រូវចាំថាការសិក្សាមួយចំនួនបានបង្ហាញថាអាហារូបត្ថម្ភក៏ជាកត្តាសំខាន់ផងដែរអាហារដែលអ្នកបរិភោគនិងសារធាតុចិញ្ចឹមដែលផ្ដល់ថាមពលដល់ខួរក្បាលរបស់អ្នកក៏រួមចំណែកដល់សមត្ថភាពយល់ដឹងនិងភាពឆ្លាតវៃរបស់អ្នកផងដែរនេះជាមូលហេតុដែលធ្វើឲ្យប្រទេសមួយចំនួនមានបន្ទុក IQ ជាមធ្យមខ្ពស់ជាងប្រទេសដទៃទៀត Website World Population Review បានចុះផ្សាយពីចំណាត់ថ្នាក់នៃប្រទេសដែលមានបន្ទុក IQ ជាមធ្យមខ្ពស់ហើយបើយោងតាមទិន្នន័យរបស់ website នេះប្រទេសជប៉ុនចុះចំណាត់ថ្នាក់លេខ1ដែលមានបន្ទុក IQ ជាមធ្យម 106.49 ចុះប្រទេសកម្ពុជាវិញជាប់ចំណាត់ថ្នាក់លេខប្រមាណដែរនៅក្នុងចំណោមប្រទេសចំនួន199លោកអ្នកសាកទីលេងទៅមើលក្នុងចំណោមប្រទេសចំនួន199ប្រទេសកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ15ដែលមានបន្ទុក IQ ជាមធ្យម 99.75 និងជាប់ចំណាត់ថ្នាក់លេខ2នៅតំបន់អាស៊ីអាគ្នេយ៍ដោយប្រទេសសិង្ហបុរីជាប់ចំណាត់ថ្នាក់លេខ1ខណៈដែលប្រទេសវៀតណាមស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ60ជាមួយនឹងបន្ទុក IQ ជាមធ្យម 89.53 និងប្រទេសថៃស្ថិតនៅចំណាត់ថ្នាក់លេខ64ជាមួយនឹងបន្ទុក IQ ជាមធ្យម 88.87 តែការដែលមាន IQ ខ្ពស់ពិតជាអាចធ្វើឲ្យអ្នកទទួលបានភាពជោគជ័យមែនឬកម្រិត IQ ខ្ពស់គ្រាន់តែជាកត្តាមួយក្នុងចំណោមកត្តាជាច្រើនដែលរួមចំណែកដល់ភាពជោគជ័យរបស់អ្នកប្រសិនបើលោកអ្នកចង់ដឹងបន្ថែមសូមរងចាំទស្សនាវីដេអូបន្ទាប់របស់យើង